ខុសពីថ្ងៃអាទិត្យម្សិលមិញដែលអ្នកទេសចរត្រូវបានអនុញ្ញាតឲ្យឡើងទស្សនាប្រាសាទព្រះវិហារនៅថ្ងៃច័ន្ទនេះក្រៅពីសមាជិកដែលមានតួនាទីបំពេញភារកិច្ចនៅលើកំពូលភ្នំនោះទាំងអ្នកទេសចរនិងទាំងអ្នកសារព័ត៌មានមិនត្រូវបានអនុញ្ញាតឲ្យឡើងទៅប្រាសាទព្រះវិហារទីឡើយ បទបញ្ជាថ្មីនេះត្រូវបានលោកជួយភឿនប្រធានអាជ្ញាធរជាតិព្រះវិហារបញ្ចុះថាគឺដើម្បីសន្តិសុខនិងសុវត្ថិភាពរបស់អ្នកទេសចរប្រធានអាជ្ញាធរជាតិព្រះវិហារបន្តថាអ្នកទេសចរដែលបានទៅដល់តំបន់ព្រះវិហារហើយនោះត្រូវបានស្នើឲ្យទស្សនានៅត្រឹមសារមន្ទីរធម្មជាតិសំឡេងដាច់ជួរដែលមានទីតាំងនៅក្នុងឃុំទីប្រជុំជនស្រុកឯមចម្ងាយ15គីឡូម៉ែត្រមុនទៅដល់ភ្នំប្រាសាទព្រះវិហារការពង្រឹងបញ្ហាសន្តិសុខជារឿងដែលមិនអាចជៀ
ដែលបានឲ្យតាមដានការប្រកាសសន្តិការរបស់តុលាការឡាអេនៅរុស្ស៊ីថ្ងៃនេះផងនិងត្រូវត្រៀមលក្ខណៈទទួលបញ្ជាពីថ្នាក់លើប្រសិនបើគេសួរថាតើនៅពេលណាទើបអ្នកទេសចរនឹងត្រូវអនុញ្ញាតឲ្យឡើងទៅទស្សនាសមត្ថភាពទេកភ័ណ្ឌពិភពលោកនោះវិញលោកជួយធ្វើបានឆ្លើយថាសេចក្តីសម្រេចថ្មីនោះនឹងត្រូវធ្វើឡើងតាមស្ថានភាពជាក់ស្ដែង នៅឯក្នុងរាជធានីភ្នំពេញឯនេះវិញកម្លាំងសមត្ថកិច្ចត្រូវបានបង្កើនដើម្បីការពារនិងរក្សាសន្តិសុខនៅជុំវិញស្ថានទូតថៃប៉ុន្តែបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងរដ្ឋាភិបាលថៃក៏បានពង្រឹងសន្តិសុខនៅជុំវិញស្ថានទូតកម្ពុជានៅក្នុងទីក្រុងបាងកកដូចគ្នាដែរអ្នកនាំពាក្យដដែលបន្តថានេះគឺជាវិធានការបង្ការដើម្បីមិនឲ្យមានករណីជាយថាហេតុណាមួយកើតឡើង